ក្រុមហ៊ុនជប៉ុនក្រុងអភិវឌ្ឍផ្ទះបន្តោងដើមឈើលំដាប់សន្តាគារផ្កាយ5លើភ្នំគូលែនស្លាក Grand View ជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកក្រុមហ៊ុន Trifull របស់ប្រទេសជប៉ុនក្រុងចំណាយទុនវិនិយោគសាងសង់ផ្ទះបន្តោងដើមឈើប្រណិតប្រណិតដើម្បីបំបែកកំណត់ត្រាថ្មីនៅលើភ្នំគូលែនក្រោយបំបែកឯកតកម្មផ្ទះបន្តោង Tree House ប្រណិតកម្រិតសន្តាគារផ្កាយ5លំដាប់ពិភពលោក Guinness World Record នៅកោះ Okinawa កាលពីដើមខែសីហាឆ្នាំ2022កន្លងទៅនេះកាលពីដើមឆ្នាំ2023លោក Satoru Kekukawa ជាវិស្វករដ៏ល្បីម្នាក់លំដាប់ពិភពលោកនឹងជាស្ថាបនិកក្រុមហ៊ុន Trifull ដែលជាក្រុមហ៊ុនសាងសង់ផ្ទះបន្តោងដើមឈើដ៏ប្រណិតប្រណិតនៅលើកោះ Okinawa បានចុះទៅផ្ទាល់នៅតាមទីតាំងមួយចំនួននៃប្រទេសកម្ពុជាដោយលោកមានចំណាប់អារម្មណ៍ក្នុងការសាងសង់ផ្ទះបន្តោងឈើប្រណិតប្រណិតនៅលើភ្នំប្រវត្តិសាស្ត្រនៃខេត្តសៀមរាបគម្រោងនេះនឹងផ្ដល់ផលចំណេញជាច្រើនដល់កម្ពុជាទាំងផ្នែកសេដ្ឋកិច្ចបរិស្ថាននិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះផងដែរព្រោះដោយសារផ្ទះបន្តោងឈើវានឹងក្លាយទៅជាកញ្ចក់ផលិតផលទេសចរមួយថ្មីនៅកម្ពុជាជាពិសេសវានឹងក្លាយជាឧបករណ៍មួយទាក់ទាញភ្ញៀវទេសចរដែលមានគុណភាពឲ្យមកលេងកំសាន្តនិងពន្យាពេលស្នាក់នៅបន្ថែមពីលើនេះក្រុមហ៊ុនបានបញ្ជូនអ្នកជំនាញទាំងផ្នែកកសិកម្មផ្នែកបរិស្ថាននិងផ្នែកបច្ចេកទេសចុះមកត្រួតពិនិត្យវិតម្លៃអំពីសក្តានុពលនិងផលប៉ះពាល់នៅក្នុងតំបន់នោះនិងឈានដល់ការកសាងផែនការមេដាក់ជូនក្រសួងពាក់ព័ន្ធដើម្បីស្នើសុំការអនុញ្ញាតសម្រាប់ការវិនិយោគខណៈដែលតំបន់ភ្នំគូលែនមានដើមឈើធំធំមានទឹកមានសត្វព្រៃនិងនៅជិតអតីតរាជធានីបុរាណដូច្នេះវាត្រូវនឹងគំនិតនៃការបង្កើតផ្ទះបន្តោងដើមឈើនេះឡើងលោកកាស៊ូនីតូបានលើកឡើងទៀតថាផ្ទះបន្តោងឈើនេះនឹងត្រូវរចនាឡើងដោយប្រណិតភាពហើយជាគម្រោងមួយដែលមានភាពប្រតិកក្រឡាគ្នាជាមួយបរិស្ថានគណៈប្រទេសជប៉ុនជាប្រទេសដែលស្រឡាញ់បរិស្ថានដោយស្របទៅតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពយោងតាមមន្ទីរព័ត៌មានខេត្តសៀមរាបបានឲ្យដឹងថាគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុន Trifull នេះជាគំនិតច្នៃប្រឌិតមួយដោយផ្សារភ្ជាប់នឹងបរិស្ថាននិងជីវៈចម្រុះហើយវាមិនបានបំផ្លាញដើមឈើនោះទេផ្ទុយទៅវិញជួយការពារដល់ដើមឈើពីការកាប់បំផ្លាញផងដែរជំរាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07483839សូមអរគុណស្លាក Grand View ជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក